ន្តែឡានបងដឹកឈើកញ្ញុំអាឈើកញ្ញុំនោះណាឈើអាថ្មីឈើស្អីបាយម្ចាស់ឡានម្ចាស់ឈើហ្នឹងឥឡូវឲ្យសួរថាឈើអាថ្មីឈើស្អីបាយម្ចាស់ឈើហ្នឹងឯងម្ចាស់ឡានឥឡូវឲ្យសួរឈើអាថ្មីឈើអីនិយាយបាយឈើឡានឡានឡានឯងឈើបាយឯងអីឈើមិនឈើបាយអាថត់អញមិនឈើបាយឯងប៉ុន្តែឲ្យសួរឲ្យថាឈើអាថ្មីឈើស្អីអត់ដឹងមិនថាម៉េចឯងគេគាត់ដឹងគេចេះស្មៅហើយណែបែនទៀវបែនណាទៀវបែនអីរាប់បានខ្ញុំទៀវបែនខ្ញុំនិយាយបើដឹងបែនខ្ញុំបងបាយតកែឈើនេះបងមានមកឲ្យជំនាញគេយកឡានបាយលោឡានឲ្យឡានស្ទូចទៅនេះស្អីខ្ញុំតកែឈើខ្ញុំចង់និយាយថាចង់រើសួរអាស្មីមួយម៉ាត់ថាចង់រើស៊ីមួយគ្នាក៏អត់ចង់រើស៊ីក៏អត់ឥឡូវបាយមករៀបរៀងគេមកតិចគេឲ្យធ្វើការហេមិនទេហើយបាត់ចង់សួរថាឥឡូវរស៊ីគឺការងាររបស់អ្នកណារស៊ីរស៊ីក៏ដឹងហើយសំខាន់ឡានដឹកមើលបត់មើលដឹកញុំឡានហ្នឹងលាយហ្មងមកខេតបុកមុំគេមកម៉ាត់ប៉ុណ្ណឹងទៅមកអាលាយហ្មងមកខេតបុកមុំអាមានអាណារស៊ីចេញទេបើហ៊ានចេញមកដុំបានខ្ញុំកោសក់បានដើមយើងសាកាត់ទៅមើលសាទៅថតថតហើយថតអញថតអីហ៎មិនញ៉ាំបាយខ្ញុំចុងហ៎អញដើរកាត់មកជាងសាឲ្យមើលទៅថតគាត់ក៏បាយហ៎មកលើមិនមកដៃកាប់មុខលើហ៎មកចុងទៀតហើយអញវាបាយណាសុកមិនមុតអូស៊ីដឹងពីដើមមកអាណាដូចអាណាអាណាជាងអាណាហើយថតឲ្យបោះអានេះថតអញហើយស្អែកបោះអាណារស៊ីបានសុកមុតខាត់បងមុំអាណារស៊ីបានមួយកាច់មួយមួយកង់មួយហ្នឹងដែរខ្ញុំកោការងារសមត្ថកិច្ចបើឯងមកញ៉េញ៉ៃមកវាយខ្ញុំម្ដាយវាថាថតថតអញយកទៅខាងថតវាមកវាធំឯតឯងអាអាណាមិនប្រៃធំជាងគេគឹមជលីមិនប្រៃធំជាងគេហើយគេមិនជាទៅតែចាប់ហត់ដល់សោះហាដែរស្គាល់គ្នាទេយ៉ាយាយអាយថតទៅហើយបោះស្អីហើយបើឯងមិនបោះហើយឆ្កែឆ្កែខ្លំកន្ទុយក្បិនម៉ែឯងចូលមកខ្ញុំពេកដាច់ចាស់មកដៃកាប់មកលើចាំមិនមាត់បាយបងមិនបងមិនខ្ញុំចង់និយាយចារស់ស៊ីដូចគ្នាទេមិនបាច់ខ្ញុំអត់ដៃមានមកកាក់ម៉ាស៊ីនទេណាខ្ញុំប្រាប់ម៉ាត់ហ្នឹងបងមកបាទធ្វើទៅនេះអានេះឲ្យថតទេឲ្យច្បាស់នេះវាភ័យនេះនេះជួយបងប៉ុន្តែឡានបងដឹកឈើកញ្ញុំអាឈើកញ្ញុំនោះណាឈើអាថ្មីឈើស្អីបាយម្ចាស់ឡានម្ចាស់ឈើហ្នឹងឥឡូវឲ្យសួរថាឈើអាថ្មីឈើស្អីបាយម្ចាស់ឈើហ្នឹងឯងម្ចាស់ឡានឥឡូវឲ្យសួរឲ្យឈើអាថ្មីឈើអីនិយាយបាយឈើឡានបាយឈើបាយឯងអីឈើមិនឈើបាយអាចថតអញមិនឈើបាយឯងប៉ុន្តែឲ្យសួរឲ្យថាឈើអាថ្មីឈើស្អីអត់ដឹងមិនថាម៉េចឯងគេគាត់ដឹងគេចេះស្មៅហើយណែបែនទៀវបែនណាទៀវបែនអីរាប់បានខ្ញុំទៀវបែនខ្ញុំនិយាយបើដឹងបែនខ្ញុំបងបាយតកែឈើនេះបងមានមកឲ្យជំនាញគេយកឡានបាយលោឡានឲ្យឡានស្ទូចទៅនេះស្អីខ្ញុំតកែឈើខ្ញុំចង់និយាយថាចង់រើសួរអាស្មីមួយម៉ាត់ថាចង់រើស៊ីមួយគ្នាក៏អត់ចង់រើស៊ីក៏អត់
ឥឡូវបាយមកមករៀបរៀងគេមកកាច់គេឲ្យធ្វើការហេមិនមិនទេហើយបាត់ចង់សួរថាឥឡូវរស់ស៊ីគឺការងាររបស់អ្នកណារស់ស៊ីរស់ស៊ីក៏ដឹងហើយសំខាន់ឡានឡានមើលបត់មើលបត់ជំនួសហ្នឹងអាលាយហ្មងមកខេត្តបងមុំគេមកម៉ាត់ប៉ណ្ណឹងទៅមកអាលាយហ្មងមកខេត្តបងមុំអត់មានអាណារស់ស៊ីចេញទេបើហ៊ានចេញមកដុំបានខ្ញុំកោសក់បានដល់យើងសាកាត់ឲ្យមើលសាទៅថតថតហើយថតហើយថតអីហេមិនញ៉ាំបាយខ្ញុំចុងហាអញដើរកាត់មកជាងសាឲ្យមើលទៅថតគាត់គាត់បាយហាលើលើមិនមកដៃកាប់មុខលើហាមិនចុងទៀតហើយអញយកបាយណាសុកមិនមុតអូស៊ីដាំងពីដើមមកអាណាដូចអាណាអាណាជាងអាណាហើយថតឲ្យបោះអានេះថតអញហើយស្អែកបោះអាណារស់ស៊ីបានសុកមុតខិតបងមុំអាណារស់ស៊ីបានមួយកាច់មួយមួយកង់មួយហេណាដែរខកការងារសម្បត្តិកិច្ចបើឯងមកញ៉ៃញ៉ៃមកវាយម្ដាយយើងថាថតថតថតអញយកទៅខាងថតពីអមៃវាធំឯតាឯងអាណាមិនភ័យធំជាងគេគឹមជលីមិនភ័យធំជាងគេហើយគេមិនជាកូនចៅចាប់ហត់រងសោះហាដែរស្គាល់គ្នាទេយ៉ាយីអាយថតទៅហើយបោះស្អីហើយបើឯងមិនបោះហើយឆ្កែឆ្កែខំកទុយក្បិនម៉ែឯងចូលមកខ្ញុំពេកដាច់ចាស់មកដៃកាប់មកលើចាំមិនមាត់បាញ់បងមិនបងមិនខ្ញុំចង់និយាយចារស់ស៊ីដូចគ្នាទេមិនបាច់ខ្ញុំអត់ដែរមានមកកាក់ម៉ាស៊ីនទេណាខ្ញុំប្រាប់ម៉ាត់ទៅបងមកបាទធ្វើទៅនេះអានេះឲ្យថតនេះឲ្យច្បាស់នេះវាព្រៃនេះនេះជួយប៉ុន្តែឡានបងដឹកឈើកញ្ញុងអាឈើកញ្ញុងនោះណាឈើអាថ្មីឈើស្អីបាយម្ចាស់ឡានម្ចាស់ឈើហ្នឹងឥឡូវឲ្យសួរថាឈើអាថ្មីឈើស្អីបាយម្ចាស់ឈើហ្នឹងឯងម្ចាស់ឡានឥឡូវឲ្យសួរឲ្យសួរឲ្យឈើអាថ្មីឈើអីនិយាយបាយឈើឡានឡានឡានឈើឈើបាយឯងឈើមិនឈើបាយអាថតអញមិនឈើបាយឯងប៉ុន្តែអញសួរឲ្យថាឈើអាថ្មីឈើស្អីដល់ដឹងមិនមិនឯងយើងនឹងប្រាប់គេក៏ដឹងគេចេះទៅមកហើយណែបែនទៀតហើយបែនណាទៀតបែនឯងរាប់បានខ្ញុំទៀតហើយបែនខ្ញុំនិយាយបើដឹងបែនបងបាយថ្កែឈើនេះបងមានមិនមកមកដល់ជំនាញគេយកយកឡានបាយលោឡាឲ្យឡានស្ទូចទៅនេះស្អីខ្ញុំថ្កែឈើខ្ញុំចង់និយាយថាចង់រើសួរអាស្មីមួយម៉ាត់ថាចង់រើស៊ីមួយគ្នាក៏អត់ចង់រើស៊ីក៏អត់ឥឡូវបាយមកមករៀបរៀងគេមកកាច់គេឲ្យធ្វើការហេមិនមិនទេហើយបាត់ចង់សួរថាឥឡូវរស់ស៊ីគឺការងាររបស់អ្នកណារស់ស៊ីរស់ស៊ីក៏ដឹងហើយសំខាន់ឡានឡានដឹកមើលបត់មើលដឹកជំនួសឡានហ្នឹងអាលាយហ្មងមកខេត្តបងមុំគេមកម៉ាត់ប៉ណ្ណឹងទៅមកអាលាយហ្មងមកខេត្តបងមុំអត់មានអាណារស់ស៊ីចេញទេបើហ៊ានចេញមកដុំបានខ្ញុំកោសក់បានដល់យើងសាកាត់ឲ្យមើលសាទៅថតថតហើយថតអញថតអីហេមិនញ៉ាំបាយខ្ញុំចុងហាអញដើរកាត់មកជាងសាឲ្យមើលទៅថតគាត់គាត់វាយហេលើលើមិនមកដៃកាប់មុខលើហាមិនចុងទៀតហើយអញយកវាយណាសុកមិនមុតអូស៊ីដាំងពីដើមមកអាណាដូចអាណាអាណាជាងអាណាហើយថតឲ្យបោះអានេះថតអញហើយស្អែកបោះអាណារស់ស៊ីបានសុកមុតខេតបងមុំអាណារស់ស៊ីបាន
មួយកាច់មួយមួយកង់មួយហេដល់ខ្ញុំការងារសមត្ថកិច្ចបើឯងមកញ៉ៃញ៉ៃមកវាយខ្ញុំម្ដាយខ្ញុំថាថតថតថតអញយកទៅខ្លាញ់ថតវាមកវាធំតែឯងអាណាមេភ័យធំជាងគេគឹមជលីមេភ័យធំជាងគេហើយគេមានជាកូនចៅចាប់ហត់រងសោះហ่าដាក់ស្គាល់គ្នាទេយោយាយអាយថត់ទៅហើយបោះស្អីហើយបើឯងមិនបោះហើយឆ្កែឆ្កែខំកទុយក្បិនម៉ែឯងចូលមកខ្ញុំពេកដាច់ចាស់មកឯងកាប់មកលើខ្ញុំមិនមាត់បាញ់បងមិនបងមិនខ្ញុំចង់និយាយចារស់ស៊ីដូចគ្នាទេមិនបាច់ខ្ញុំអត់ដៃមានមកកាក់ម៉ាស៊ីនទេណាខ្ញុំប្រាប់ម៉ាត់ហ្នឹងបងមកការងារខ្ញុំទៅបងបាទធ្វើទៅនេះអានេះឲ្យថតទេឲ្យច្បាស់នេះវាព្រៃនេះនេះជួយបងប៉ុន្តែឡានបងដឹកឈើកញ្ញុំអាឈើកញ្ញុំនោះណាឈើអាថ្មីឈើស្អីបាយម្ចាស់ឡាម្ចាស់ឈើហ្នឹងឥឡូវឯងសួរថាឈើអាថ្មីឈើស្អីបាយម្ចាស់ឈើហ្នឹងឯងម្ចាស់ឡាឥឡូវឯងសួរឈើអាថ្មីឈើអីនិយាយបាយឈើឡាឡានឡានឯងឈើឈើបាយឯងឈើមិនឈើបាយអាថត់អញមិនឈើបាយឯងប៉ុន្តែឯងសួរឲ្យថាឈើអាថ្មីឈើស្អីដល់ដឹងដឹងមិនឯងមិនហាក់ការទេអត់ដឹងទេហើយយើងប្រាប់គេក៏ដឹងគេចេះទៅមកហើយណែបែនទៀតហើយបែនណាទៀតបែនឯងរាប់អានខ្ញុំទៀតហើយបាយខ្ញុំនិយាយបើដល់បាយនេះបងបាយតកែឈើនេះបងមានមកមកដល់ជំនាញគេយកឡានបាយឡូឡាអត់ឲ្យឡានស្ទួយទៅនេះស្អីខ្ញុំតកែឈើខ្ញុំចង់និយាយថាចង់រើសួរអាស្មីមួយម៉ាត់ថាចង់រើស៊ីជាមួយគ្នាក៏អត់ចង់រើស៊ីក៏អត់ឥឡូវបាយមកមករៀបរៀងគេមកតកែគេឲ្យធ្វើការហេមិនទេហើយបាត់ចង់សួរថាឥឡូវរើស៊ីឬការងារបងអ្នកណារើស៊ីរើស៊ីក៏ដឹងឲ្យសំខាន់ឡានដឹកមើលបត់មើលដឹកញុំឡានហ្នឹងលាយហ្មងមកខេតបងមុំແກ່ມາມັດປານນັ້ນເດມາອາລຽຍມາມາຂັດບົກມຸມອາມີອານາໂລຊີຈັ່ງຍີ້ບໍ່ຮຽນຈັ່ງມາດົມບານຈົ່ມກໍສອກບານດາມືຍຶກສາກັດໃຫ້ເມືອສາໄດ້ທົດໄດ້ທົດໄດ້ທົດອັນຍາທົດອີ່ຫາມັນຍັງໄປຍັງຈົ່ງຫາອັນດາກັດມາຍຶກສາໃຫ້ເມືອຕຶດທອດກອດກອດໄວຫາມາເລີຍໄປມາໄດ້ກັບມຸກເລີຍຫາມາຈົ່ງຕິດໃດອັນຢ່າໄວຍາសុកមិនមុតអូស៊ីដាំងពីដើមមកអាណាដូចអាណាអាណាជាងអាណាហើយថតហើយបោះអានេះថតអញហើយស្អែកបោះអាណារកស៊ីបានសុកមុតខាត់បងមុំអាណារកស៊ីបានមួយកាច់មួយមួយកង់មួយហេណាដែរខ្ញុំខកការងារសមត្ថកិច្ចបើឯងមកញ៉ៃញ៉ៃមកវាយខ្ញុំម្ដាយខ្ញុំថាថតថតថតអញយកទៅខ្លាញ់ថតពីអាម៉ៃវាធំតែឯងអាណាមេភ័យធំជាងគេគឹមជលីមេភ័យធំជាងគេហើយគេមានជាកូនចៅចាប់ហត់រងសោះហ่าដាក់ស្គាល់គ្នាទេយោយាយអាយថត់ទៅហើយបោះស្អីហើយបើឯងមិនបោះហើយឆ្កែឆ្កែខំកទុយក្បិនម៉ែឯងចូលមកខ្ញុំពេកដាច់ចាស់មកឯងកាប់មកលើខ្ញុំមិនមាត់បាយបងមិនបងមិនខ្ញុំចង់និយាយចារស់ស៊ីដូចគ្នាទេមិនបាច់ខ្ញុំអត់ដៃមានមកកាក់ម៉ាស៊ីនទេណាខ្ញុំប្រាប់ម៉ាត់ហ្នឹងប
មកមកបាទធ្វើទៅនេះអានេះឲ្យថតនេះឲ្យច្បាស់នេះវាព្រៃនេះនេះជួយ